ៅរៀនចាប់ពេទ្យថ្មីថ្មីបបាក់ clinic នៅផ្ទះមិនដឹងថារស់ស៊ីកកបអត់ទេអញគិតគិតទៅពេទ្យក៏ច្រើនអ្នកជំងឺក៏តិចមិនដឹងធ្វើម៉េចទេគិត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 អូអ្នកឃើញហើយអោជិះដុំស្តាមកកងហើយសូមឲ្យមនុស្សឈឺមួយថ្ងៃដល់20 30 40នាក់មកហើយមិនឈឺមែនណាកូនចោតនឹងសែនមន់ទាជ្រុកខ្វាយឲ្យតែត្រូវតាមជុលពេទ្យខ្ញុំណាសាធុសាធុអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យណាជួយកូនខ្ញុំផងណាអូយបានភ្លាមមកផ្លែតពិតជាស័ក្តិសិទ្ធិមែនអូយអ្នកមីងកូនអ្នកមីងឈ្មោះអីនោះប្រញាប់នាំចូលមកប្រញាប់នាំចូលមកចាអ្នកគ្រូពេទ្យចាអ្នកគ្រូពេទ្យអ្នកមីងនិយាយអញ្ចឹងកូនអ្នកមីងឈ្មោះតាំងពីម៉ោងម៉ានហើយមានអាការៈអ្វីខ្លះគឺកូនខ្ញុំមកក្តៅខ្លួនតាំងពីម៉ោង2ដល់ម៉ោង3អ្នកគ្រូបើអញ្ចឹងមិនកូនអ្នកមីងមិនប្រញាប់យកមកពេទ្យរបស់ខ្ញុំខ្ញុំមកមិនហ៊ានយកមកទេណាអ្នកគ្រូពេទ្យព្រោះវាយប់ជ្រៅពេកខ្ញុំខ្លាចអ្នកគ្រូពេទ្យនេះដាច់ល្ងួយអូមិនអីទេអ្នកមីងរឿងពេទ្យវាតែប៉ុណ្ណឹងហើយខ្ញុំជាពេទ្យមានទូនាទីមើលថែអ្នកជំងឺហើយថ្ងៃក្រោយឈឺថ្មណាមករកខ្ញុំថ្មនឹងមកអ្នកមីងបើអញ្ចឹងខ្ញុំសូមពិនិត្យកូនអ្នកមីងបន្តិចម៉ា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 អ្នកមីងនឹងមែនទេកូនអ្នកមីងនោះចាហើយប្រហែលខែប្រហែលខូផៃនោះកូនខ្ញុំហ្នឹងបាន5ខែណាអ្នកគ្រូ5ខែ5ខែមកឡើងគេចាស់អ្នកមីងណាហើយអ្នកមីងឲ្យគេញ៉ាំអីដែរហេតុអី5ខែមកឡើងគេចាស់អញ្ចឹងកូនខ្ញុំហ្នឹងញ៉ាំដូចតែគេដូចតែឯងហ្នឹងណាអ្នកគ្រូពេទ្យញ៉ាំមួយថ្ងៃស្មង5តោនហាស្មង5តោនអាហ្នឹងគេមិនហៅថាញ៉ាំទេអ្នកមីងគេហៅថាច្រាស់ចាំមិនដឹងអ្នកគ្រូពេទ្យកូនខ្ញុំមកគេកើតអីអ្នកមីងក្នុងពោះកូនអ្នកមីងឯងស្តែផ្ទះវិឡាតែវិឡាអញ្ចឹងមានថ្នាំអីព្យាបាលទេអ្នកគ្រូគឺមានអ្នកមីងចាំខ្ញុំព្យាបាលឲ្យអូយអ្នកមីងយកតលេបមួយឆែកបីដងទៅណាដឹងតែជាដាច់ហើយអ្នកគ្រូពេទ្យថ្នាំអ្នកគ្រូពេទ្យមិនក៏ខុសប្លែកពីគេអញ្ចឹងអូមិនអីទេអ្នកមីងព្រោះថាកូនអ្នកមីងបរិភពអាហារខុសគេអញ្ចឹងហើយយកអានេះតលេបទៅណាមួយថ្ងៃ3ដងបាត់ហើយម៉ែម៉ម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 ខ្ញុំជម្រាបលាអ្នកគ្រូពេទ្យទៅសិនហើយណាខ្ញុំមកនៅបាននោះទេកូនខ្ញុំមកយំខ្លាំងណាស់អ្នកមីងឈប់អ្នកមីងលុយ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 ចောင်းផ្លេងហើយអស់ប្រមាណដែរនងអស់20000អ្នកមីងអូយអ្នកគ្រូពេទ្យនេះប៉ាកែប្រិនអ្នកជំងឺហើយអស់ថោកទៀតណែអ្នកគ្រូអរគុណអ្នកមីងហេងហេងអ្នកមីងណែឆ្នាំកូនខ្ញុំនេះតាំងពីទៅពេទ្យសនឹងមកទោះស្បែកជាមុនហើយតានេះអ្នកតូចឯងអ្នកតូចយ៉ាងម៉េចហើយឮថាកូនឯងនេះមិនស្រួលខ្លួនអីហើយនេះបានធូរខ្លះនៅអ្នកធូរហើយអ្នកជន់ឯងយកកូនទៅពេទ្យណាអីក៏ធូរលឿនម្ល៉េះអ្នកអូខ្ញុំមកយកទៅពេទ្យខ្មួយសខ្មួយសគេតំបាក់ថ្មីគេបកកែបំណុលអ្នកជាមួយខ្លាំងណាស់គេយកតម្លៃថោកទៀតអូអញ្ចឹងឯងអ្នកកូនខ្ញុំនេះក៏វាមិនស្រួលខ្លួនដែរ
បាទអញ្ចឹងខ្ញុំរកយកកូនខ្ញុំនេះយកទៅពេទ្យខ្មួយសនឹងដែរសិនខ្ញុំទៅសិនហើយណាអ្នកចាអ្នកម៉ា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 អ្នកគ្រូប៉ែនអ្នកគ្រូប៉ែនអើយអ្នកគ្រូប៉ែននៅផ្ទះអត់អ្នកគ្រូប៉ែននៅតាពូពូនេះពូជូនឲ្យពូមកពេទ្យដែរអត់ទេកូនខ្ញុំតើកូនខ្ញុំអាពៅនឹងណាកូនកូនអាពៅប៉ុណ្ណឹងហើយជិតរស់មកបងហ៎អត់អីទេពូចូលមកពូបានអ្នកគ្រូពេទ្យម៉ែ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 បងចង់មកណាកូនណាត្រង់តែកូនពុកនេះភ្លេចយកដោះគោអាកូនឯងបាត់ទៅហើយម៉ែម៉ែអូយត្រង់តែកណាកូនណាមកកូនមកអូយត្រង់តែកណាកូនត្រង់តែទៅជាឡៅហើយជាឡៅហើយកូនយ៉ាងម៉េចដែរអ្នកគ្រូពេទ្យកូនខ្ញុំនេះកាត់អីដែរចាស់ពូកូនពួកឯងនេះទឹកនំផ្អែមហាទឹកនំផ្អែមហើយចុះត្រូវធ្វើយ៉ាងម៉េចទៅអ្នកគ្រូពេទ្យចាំតិចទៅណាពូអូយជាឡៅឯកូនមែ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 នអូយអ្នកគ្រូពេទ្យស្អីហ្នឹងអូនេះបែងមិនស្គាល់អំបិលទេហ៎ហើយអ្នកគ្រូពេទ្យយកអំបិលមកឲ្យខ្ញុំធ្វើអីផ្ទះខ្ញុំដូចជាអត់ខ្វះអំបិលទេមែនមែនអេកូនកូនកូនអូក្រែងកូនបែងទឹកនំផ្អែមហីអញ្ចឹងហើយបានជាខ្ញុំនេះយកអំបិលមកឲ្យគាត់ហូបមួយថ្ងៃ3ដងព្រឹកកន្លះគីឡូថ្ងៃកន្លះគីឡូល្ងាចកន្លះគីឡូហូបតែ3ថ្ងៃទេធានាថាជាផ្លឹងបាទអ្នកគ្រូពេទ្យណែអូនកាន់ថ្នាំហើយអស់ប្រមាណដែរអ្នកគ្រូពេទ្យបាទកុំកុំកុំអុយហើយអស់ប្រមាណទៅអ្នកគ្រូពេទ្យ20000ពូបាទអញ្ចឹងណែអ្នកគ្រូពេទ្យអរគុណពូមកអូនអុយអុយមកកូនមកមួយមួយណាអុយកុំតន់អាកូនតន់អាពុកបាត់កង់សិនអឺឡើងមកកូនមួយមួយណាកូនអ្នកគ្រូពេទ្យខ្ញុំទៅហើយណាម៉ាំម៉ាំកាន់ផងកុំញ៉ាំណាវិសំនាងល្អណាពូអូយមកមកកូនអូយអូយនេះអាឡបល់ចុះឆ្លាក់ងាប់ឡើយអូយអូយអញយអញមានកូនបើមួយយ៉ាប់នោះយ៉ាប់ស្អីក៏ស៊ីស្អីក៏ស៊ីមែនមែនតែស៊ីម្លឹងឡើងហើយនៅមិនធាត់ទៀតណាអូយអ្នកតូចអាកូនខ្ញុំណាទៅពេទ្យតាមដែលអ្នកឯងប្រាប់ណាឥឡូវជាដាច់ផឹងហើយមកគេអូននោះជាដាច់នៅអូយតែមើលតកូនឯងមិនត្រឹមតែបានធូរទេតែជាដាច់ត្មងចាអ្នកហើយកូនឯងនេះសុខភាពល្អណោះទើបតែបាន5ខែទេតែថ្មិញដុសឡើងពេញមាត់អ្នកតូចអើយអើយអ្នកតូចអូអ្នកតាអន្តាអូនេះអ្នកតូចនៅផ្ទះល្មមហើយអ្នកឆានោះក៏នៅនឹងដែរនេះហើយអ្នកឯងនេះតាមកណាផងហ្នឹងអូខ្ញុំលើមកថាកូនអ្នកតូចឯងនិងកូនអ្នកឆាតនេះទៅបែដណាបានជាដាច់លឿនម្ល៉េះហើយតម្លៃធូរទៀតមួយរយៈហ្នឹងខ្ញុំដើររកប៉ិនបានសោះហើយមិនមានណាបែអស់ហ្នឹងរុករឹកណាអ្នកក្រក់ដូចពួកយើងនេះមិនចង់មើលទេអូបើអញ្ចឹងអ្នកឯងក៏សាក់ទៅបែសហ្នឹងទៅណាក្មួយសហ្នឹងណាមើលមិនរើសជំងឺនោះទេហើយក៏មិនគិតអារឿងមានអារឿងក្រក់អីដែរហើយនិយាយពីថាធូរថ្លៃទៀតណោះងងងងអាកូនណាដាក់លឿនមកកូនបងណាអូយដល់លើមកកូនប្រញាប់ទៅប៉ាត់ខ្ជិបបាច់ជំងឺអីនោះអត់ទេមកគាត់ខ្វាក់មួយជុលអាមកគាត់ចូលទៅមកទៅគាត់ដល់វាអើមកទៅពីកូនមកកូនមកមកមួយទៀតណាកូនទីប្រមាណនោះមីងអូកូនខ្ញុំអត់ប៉ុណ្ណឹងណាក្មួយហើយអាយុប្រមាណហើយ
វានេះអាយុ5ខួប5ថ្ងៃហើយមានអាការៈមិនដែរមីងអអាមួយហ្នឹងវាខ្លាំងចូលខ្លាំងណាស់នេះវាក្តៅខ្លួនជ្រិញជ្រិញហើយងើបរត់ថ្ងៃចាំមីងចាំតិចមកមុំមុំម៉ាណូណូអូយកូនអូនណែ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 កូនប៉ែនកូនខ្ញុំខ្លាំងចូលណាស់ហើយក៏ណែកូនប៉ែនឯងចង់ចូលមកបង្ហាញកូនខ្ញុំចឹងយ៉ាកូនខ្ញុំគៀមបែដងស្លាប់ណាមិនដែរតែណាមីងអានេះគេហៅថាបើមកក្រាប់ពើមើមើអូនខ្លាចយោអូកូនត្រាប់កូនត្រាប់កូនអូកូនត្រាប់កូនអូយអូយម៉ាក់ម៉ាក់អូនចុះខ្លាញ់មកជុលហើយអូយអ្នកគ្រូប៉ែតអ្នកគ្រូប៉ែតអីនេះពិតជាផ្កាមែនមួយរយៈនេះខ្ញុំហ៎រស់ស៊ីកកបដល់ហើយលុយហោចូលចាំមើលណាខ្ញុំនឹងយកលុយទាំងអស់នេះទៅបើក្លៀននេះថ្មីធំមួយហើយខ្ញុំនឹងលេចយករំលៃថោកទៀតហើយអូយជីវិតខ្ញុំហ៎ពិតជាភិញភិញពិតមែនរស់ស៊ីក៏កកបលុយក៏ហោចូលអ្នកគ្រូប៉ែអ្នកគ្រូប៉ែជួយកូនខ្ញុំផងកូនខ្ញុំមានការជំងឺប្រកាច់កាត់ជំងឺប្រកាច់អង្គុយចុះមកចាអ្នកគ្រូប៉ែហើយមានមើលម៉ោងហ៎ម៉ោងប្រហែលហើយម៉ោង8ល្ងាចអ្នកគ្រូប៉ែថាម៉េចម៉ោង8ល្ងាចសុំតើផងមីងខ្ញុំធ្វើការត្រឹមតែម៉ោង5ហ៎ហើយម៉ោងចូលតាមណាណោឡើងតាមលបងខួយតែមីងលឺថាពីមុនស្មានណាក៏មើលដែរតែឥឡូវមិនក៏អញ្ចឹងខួយពីមុនផ្សេងឥឡូវផ្សឹងចង់និយាយចឹងណាតែបំញាញ់ចោលខ្ញុំមើលខ្ញុំមើលបានតែតម្លៃរៀងថ្លៃបន្តិចហើយតម្លៃថ្លៃមិនក៏អញ្ចឹងខួយនេះបំញាញ់នៅមានមុខមកញ៉ៃអញ្ចឹងទៀតហ៎ខ្ញុំប្រាប់បំញាញ់ទៅចោះជឹងមិនចិត្តទៅឈឺពេលណាមករកពេទ្យពេលនោះឯងហើយបំញាញ់ទៅគ្លីនិកនៅខេត្តបែយប់វិញណាបំញាញ់អង្គុយមិនទីគេយកមកលៀនបើចាក់មកបញ្ចុលគេយក5លៀនហើយចុះខ្មួយឯងក៏តម្លៃអាមិចវិញខ្ញុំក៏យករៀងថ្លៃដែរតែខ្ញុំមិនមើលទៅណាព្រោះយប់ប្រពីងប្របើពិបាកឡើងទៅយកឆ្នាំឥឡូវអញ្ចឹងទៅណាចាំព្រឹកម៉ោង8ចាំមីងមកម្ដងទៀតមួយតែកូននេះបកាញ់មកឡើងហើយណាជឿនណាប៉ាឲ្យវាជួយយកមកទៀតស្បៃខ្ញុំមើលខ្ញុំរើបែបវេលាបើវាឈឺទៅងាប់ទៅចង់និយាយចឹងណាទៅចាំទីផ្ទះខ្ញុំមកអូយអ្នកគ្រូប៉ែនេះនឹងចាប់ពោះអ្នកគ្រូនេះតែនេះជីវិតខ្ញុំក៏អីតិចសោះចុងពោះក៏ឆាប់អានីម៉ាមីគីបាញ់តកូនពេតខ្មឺតអញចាំតាលេងតាមានប៉ុណ្ណេះហើយអ្នកជំងឺប្រត់ចោលរត់ចោលតើវាឈឺវាដើរទ្រាំបានហើយវាក៏ជិះរត់មករកពេទ្យដែរខ្ញុំមកអមួយរយៈក្រោយមកអុយមករយៈពេលនេះពេតអញស្ងាត់ដល់ហើយសង្ស័យតែគ្មានអ្នកឈឺគ្មានអ្នកងាប់ទេដែរម៉ាំម៉ាំម៉ាំមិនមែនគេដល់ហួរអញ្ចឹងឈប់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 មីងមិនក៏មួយរយៈនេះមីងអញមិនដែរចូលមកពេតខ្ញុំអញ្ចឹងអោក្មួយឯក្មួយអោគេគ្រប់គ្នានេះចូលពេតក្មួយឯងយ៉ាងម៉េចបើក្មួយឯងចរិតក៏ដូចឆ្កែសក់ដៃវិញអាចដូចអាចក្បាលប្រលប់មិនស្អន់ទេស្លាប់ចូលដេកហើយអាណាមកក៏មើលដែរហើយសត្វតែនិយាយថាខ្លួនឯងនេះជាពេតព្រៀតដូចជាព្រះសម្រាប់សង្គ្រោះជីវិតមនុស្សតែបើអាណាគ្មានលុយក៏មើលដែរថ្វាយចាប់ពីពេលនេះតើអញឈប់ចូលពេតផងមិនខ្វះពេតចូលទៅវិញអឺសមុខពីពេតខ្មើ
មកយំយែករកស្លាប់ស្អីមកពីខ្លួនឯងនេះវាខ្មើតពេកហ្នឹងច្រឹកវាអត់ដូចអាចវិជ្ជាជីវៈក៏គ្មានកោតតែប្រឡងជាប់បានធ្វើពេទ្យដែរហើយនៅក្នុងសង្គមមួយនេះឲ្យតែមានពេទ្យម៉ាក់ម៉ាក់ហ្នឹងមិនដឹងថាទៅជាយ៉ាងណានោះទេណែមីកូនណាជប់បានជប់ទៅណាអាយខ្ញុំមានបានតិចតួចច្រឡំខ្មើតបងមកវ៉ាថ្ងៃនេះយើងត្រូវតែរកក្តាមរកខ្ចង់ឲ្យបានច្រើនបំផុតមែនទេបងខាងញ៉ាំខ្ចង់នៅក្តាមយូរហើយថ្ងៃនេះបងសុំយកទៅធ្វើម្ហូបឲ្យឆ្ងាញ់មកតែម្ដងតោះបងមកសម្រុកចូលអូបងមកចង់ច្រើនណាបងខាងនោះក៏មានដែរលឿនណាស់ចាំមកបងអូខាងនោះក៏មានច្រើនដែរអូថ្ងៃនេះប្រកបឆ្ងាញ់មកជាមិនខានទេបងមែនហើយមែនហើយអូអូមកច្រាំច្រើនណាស់នោះអូមែនតាឥឡូវឡើងវាទៅអស់ហើយលឿនមកលឿនមកលឿនមកតែប៉ុណ្ណេះទៅឆ្ងាញ់មកដែរអាមួយនេះយកទៅអាំងចំណែកអាមួយនេះយកទៅដុតបងម៉ៅបងម៉ៅមកសង្ហាបងម៉ៅមកសង្ហាមិនចៃសោអ៊ំឲ្យមកតាមហើយអ៊ំប្រាប់ថាការងារនោះសំខាន់ណាស់បងការងារអីទៅបងបងក៏មិនដឹងដែរបើចឹងទៅបងប៉ះហាថាមិនបងនេះពុកឲ្យពួកខ្ញុំទៅទទួលអ្នកភ្នំពេញអញ្ចឹងហីអើអូយខ្ញុំអត់ទៅទេពុកអ្នកនេះពុកខ្ញុំទៅនោះទេព្រោះថាខ្ញុំនេះមិនចូលចិត្តអ្នកភ្នំពេញអូយអូយពួកឯងដឹងថាអ្នកភ្នំពេញនេះគេជាអ្នកណាអត់បើពុកមិនប្រាប់ពួកខ្ញុំថាជាអ្នកណាផងពួកខ្ញុំមិនដឹងអ្នកនេះអ្នកដែលមកពីភ្នំពេញនោះគឺជាច្បាយក្បាលរបស់ពួកអស់ឯងហ្នឹងណាថាម៉េចច្បាយអើណែពុកប្រាប់ឲ្យហើយណាជីកង់ជីម៉ូតូទៅយកកូនច្បាយឲ្យវាស្រួលបួនបន្តិចទៅព្រោះពុកដឹងថាចរិតរបស់ពួកអស់ឯងនេះវាយ៉ាប់ឮទេបាទពុកអូយគ្រាន់តែមិនដោះស្រែភ្លាមហ៎ធំក្លែមស្អុយស្រែឡើងក្រុកប៉ាត់មែនទេបងប៉ានឹងម៉ាមិនដឹងកាត់អីនោះទេអត់ពួកយើងមិនដឹងស្រុកស្រែអូណាបងនឹកឃើញកំណត់មួយធានាថាពួកយើងនៅតែកន្លះថ្ងៃគាត់ណានឹងដេញយើងទៅភ្លាមអូគំនិតល្អបងមកវ៉ាបើយើងឃើញពួកហ្នឹងអមេអាម៉ាពួកជីបបុកតែម្ដងទៅបងមែនទេណាបើសិនតើបងឃើញវិញណាបងនេះខ្ញុំជីបបុកបាច់បាច់គេតែបងអូឈប់ឈប់បងមកពួកនោះទៅដឹងប្រហែលបើអញ្ចឹងតាតោះអើយនេះពួកឯងជិះម៉ូតូមិនចេះមើលទេនេះបើបងយើងនឹងបងយើងពួកឯងមិនរួចខ្លួនទៅទេនេះពួកឯងប្រហែលជាមិនដឹងទេថាពួកយើងនេះគឺជាអ្នកណាបើលោកមិនស្គាល់ថាខ្លួនឯងជាអ្នកណាផងខ្ញុំមិនតែខ្ញុំស្គាល់ថាលោកនេះជាអ្នកណាឈុនមែនអើយនាងស្រីម្នាក់នេះមកអាក្រក់ហើយសំដែងអាក្រក់ទៀតអើយមែនទេយើងមកអាក្រក់ឯងនេះក៏មិនស្អាតជាងយើងប្រហែលដែរអាមុខបែកអាមុខនេះឆ្កែអើយនាងស្រីជើងល្អនេះហ៊ានដៀលយើងផងយើងនឹងវាយមនុស្សស្រីឲ្យដឹងដៃម្ដងអូយបងបងចុះបងស្រីណាស់ចុះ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 ចុ
ចោមកចោមកនេះនាងសំណាងល្អហើយណាដែលបងអូនស្រីរបស់យើងនេះក៏តាន់កុំអីយើងវាយមិនស្គាល់ស្រីទេវើយអឺមកពីឯងច្រកពីនឹងឯងមកហេវាយស្រីអូយប៉ុណ្្នឹងបានឯងបងមកក្រែងពុកឲ្យពួកយើងមកទទួលពួកគេអីកុំរឿងអីបងថាម៉េចមកទទួលនេះក៏ប្រាប់តែសោះណាថាពួកឯងទៅពីនេះជិះកុំប្រឆោតមានអីអើយអាកូនអស់នឹងឲ្យទៅយកមនុស្សប៉ុណ្្នឹងមិនទៅយូរម្លេះវិញអញសង្ស័យហ៎អញសង្ស័យហ៎ម្ដាយពុកអើយអីមិនបាត់ទៅជាបែបនេះមានអីមែនមានអីមែនពូបាទអញ្ចឹងចាំតិចមិនបានជាពួកក្មួយមានសភាពបែបនេះមើលចុះដូចជាត្រូវខ្មោចលងអញ្ចឹងមកពូចង់ដឹងច្បាស់ពូសួរកូនពូទៅពីអ្នកទៅមានអីបានបានក្មួយចាំពូសួរពួកវាហើយចាំពូនេះចាត់ការពួកវាឲ្យអើយបាត់អាកូនចង្រៃពីរនាក់ហ្នឹងវាទៅណាបាត់ហើយចាំមើលតែអញរកឃើញណាដឹងតែងាប់ជាមិនខានកូនម៉ៅកូនសង្ហាអូយអូយបងម៉ៅនេះសំឡាងល្អហើយដែលយើងប្រាប់ល្បិចទាន់កុំអីដឹងតែស្បែកបោះពុកហើយមែនទេកូនតបងនេះវាឆ្លាតអូយពួកអាកូនចោលមកទៀតស្លាប់ទៅអូយមិនកំប្រះពួកក្មួយក្មួយឲ្យពូសុំទោសផងណាចំពោះរឿងថ្ងៃនេះកុំប្រកាន់នឹងកូនពូអីដែលសារតពួកវានេះនៅក្មេងក្មេងវាមិនដឹងខ្យល់អីបាទពូខ្ញុំមិនប្រកាន់នោះទេតែបើថ្ងៃក្រោយមានអញ្ចឹងទៀតខ្ញុំមិនលើកលែងឲ្យទេណាបងឡើយម៉ៃយកប្រាំតែខ្ញុំមិនយកប្រាំនោះទេអូយក្មួយតាតិចចិត្តសិនទៅណាពូធានាថាមិនអោយមានលើកទី2នោះទេឥឡូវចេះទៅណាពួកយើងនាំគ្នាញ៉ាំបាយដើម្បីឲ្យតិចចិត្តសិនទៅកូនម៉ៅកូនសង្ហាចាបាទពុកនេះជាស្អីនឹងកុំប្រាប់ឲ្យសោះណាថាឲ្យពួកខ្ញុំញ៉ាំរបស់អស់ឡើងពុតមានអីហើយនេះគ្រាន់តែក្រាមសោះធ្វើដូចភ្នាក់ផ្អើខ្លាំងណាស់អញ្ចឹងយ៉ាងម៉េចពួកអ្នកក្រុងដូចជាអ្នកឯងនេះមិនដាច់សេចក្តាមទេអីអើយបិទមាត់អាកូនសង្ហាអើក្តាមយើងធប់ស៊ីតែយើងមិនដាច់ស៊ីអាក្តាមស្រស់ស្អាតអញ្ចឹងទេយើងធប់ស៊ីអាក្តាមសមត្ថវាធំធំណាស្គាល់អត់អត់ហើយក៏មិនចង់ស្គាល់ដែរព្រោះថាអាក្តាមស្រែនេះវាមានរសជាតិផ្អែមឆ្ងាញ់មកដូចជាអាក្តាមសមុទ្រក្តាមក្រុងអីនោះទេសត្វតគីមីមនុស្សក៏ដូចគ្នាដូចញៀងនេះជាដើមឃើញមុខអញ្ចឹងស្រួលមិនស្រួលប្រមសៅអត់ទាំងពីងប្រាឡេវិញអត់ទាំងកងកណោអាយើងប្រាគីមីពីជារបស់យើងមិនទៅក្បាលណានោះទេអើចូលចូលធប់ធប់ធប់ណែនេះធំធំអស់ហើយណាឆ្លោះគ្នាមើលតកូនក្មេងហើយមុនឆ្លោះគ្នាហ្នឹងមើលក្បាលពុកនេះនៅកណ្ដាលផងពុកតែមកពីនាងស្រីម្នាក់នេះពីនាងអ្នកស្រែពេកខ្ញុំត្រង់មិនបានហ្នឹងណាអ្នកក្រុងស្អីស៊ីកូនអ្នកស្រែដូចគ្នាសងបើគ្មានកូនអ្នកស្រែអ្នកក្រុងក៏គ្មានស៊ីដែរណែក៏មានមោទនភាពពេកវិញតួឯងមិនលក់ឲ្យយើងទាំងតែអ្នកផ្សេងអូយសឹកដីលុយទាំងអស់ទាំងបោកជិះត្រង់បានទេ
មើលអីអូយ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 ត្រូវតែទទួលតោថាម៉េចទទួលតោធ្វើអញ្ចឹងទៅប្រាប់ណាពូដាក់តោឲ្យធូនបំផុតស្រីអីបើសក់ប្រុសវិជាតអនបងថៃគេបងមិនបានថៃឯងឯងអូនបងល្អបើសក់ត្រូវមិនអីទេក្មួយចាំពូនេះដាក់តោពួកវាឲ្យធ្ងន់ជាទីបំផុតចាំស្ដាប់ណាពួកឯងពុកនឹងដាក់តោពួកឯងស៊ីបាយឲ្យឆ្អែតបំផុតហ៎ដាក់តោះតែប៉ុណ្្នឹងឯងអូមិនតន់អស់ទេក្មួយនៅមួយទៀតនៅមួយទៀតក្មួយចាំស្ដាប់ឲ្យច្បាស់ណាពូនេះនឹងដាក់តោះពួកវាឲ្យស៊ីបាយឆ្អែតជាមួយនឹងខជើងគោអូយកុំឲ្យបងកុំឲ្យពុកកុំកុំបងមិនឲ្យពុកកុំឲ្យពុកអូយម៉ាក់ពុកតានិយាយយ៉ាងម៉េចហើយគឺពុកធ្វើអញ្ចឹងពួកឯងនេះមិនបាច់មកអង្វរពុកនោះទេគ្រូសានស្គួតទេដងឲ្យពុកសំបងអូយចាំមើលណាអញថៃមាត់ដុតឲ្យមួយទៀតស៊ីតឲ្យឯងស៊ីទៅស៊ីរៀងអូយបងណាអូនណាបងឆ្ងល់ដល់ហើយគ្រូសានឹងដាក់ពីនេះចម្លែកចម្លែកម៉ែណែបងអូនណាតើយើងត្រឡប់ទៅវិញហីអត់ទេខ្ញុំមិនទៅវិញទេខ្ញុំនឹងនៅទីនេះដើម្បីសងសឹកម៉ាក់គាត់នោះបាទអូនណាត្រឡប់ទៅវិញបងក៏ដូចគ្នាបងនឹងនៅសងសឹកជាមួយនឹងស្រីម្នាក់នោះដោយអីពួមទៅដឹងវិញហីអីណាធំសំណាមអាចណៃអ្នកប្រុសហ่าខ្ញុំគិតថាអ្នកប្រុសហ่าគួរទៅដុំមុខរបរទៅជិះសតឡាមឲ្យវិញពាក្យសាខ្វាសេរៀនចាប់ពីបរទេសតែមកធ្វើការចិរៃអីចឹងណាក្បាត់ណាណៃណាកុំចេះថាអញព្រោះថានេះគឺជាការសម្រេចចិត្តរបស់អញហើយមានដឹងអីអញណាទៅរៀនតនៅបរទេសអស់រយៈពេល10ឆ្នាំអាខាងរើអេចៃនេះហើយមកវាយនេះ IQ វាខ្ទាបទៅបានជាធ្វើកាចាក់គេលហូនជាងអាកាចាក់អុយធ្វើការរៃអេតចេះសោះមកដេលអိုင်းលកកប់មករត់ទៅដុសទឹកលាងបន្លែបន្តិចសិនអឺគេអស់ទឹកឯណារត់ទៅហៅអ្នកឆាតឲ្យបូមទឹកដាក់ឲ្យតិចសិនណាក្បាលដល់លឺទីមកជាក់
បានអ្នកប្រុសអ្នកប្រុសមកវាឲ្យខ្ជូខ្ញុំនេះវាទៀបជាងអ្នកប្រុសហ្នឹងណាតើបានជាមិនឆ្លាតដូចអ្នកប្រុសណាក្បាត់ណាអញប្រាប់ឯងទៅចុកសម័យនេះហើយអាមុខរបស់រេអេចៃហ្នឹងក៏ពុះទៅជឿលឿនណាបើត្រឹកត្រឹងចឹងរស់ស៊ីមិនទាន់គេអាក្បាត់ចូលណែអាពីងណែមួយណាអស់ទឹកហ៎អស់តែទាំងពីរនឹងណែនេះអូបើមិនចង់អីទេចាប់ខ្ញុំនេះបូមឲ្យចាណែបាត់ឆ្នាំឲ្យខ្ញុំទៅណាបាត់ក្បាលទៀតឲ្យបន្លាយវិញឡើងរត់អរីរឿងមួយក៏ឆ្កែពួនអូយនេះមានឆ្កែមកពីណាដែលវាពួនរបស់អស់ទាំងនឹងនោះទេបើវាពួនវាពួនទៅទាំងបាយបាត់ហើយតែព្រឹកមិញខ្ញុំឮអ្នកទៀតថាគាត់បាត់ធុងសម្រាប់មួយដែរហ្នឹងណាណែឬមួយក៏នៅក្នុងភូមិយើងនេះមានចៅរុកចិត្តចៅរុកចិត្តអូយអ្នកបើចៅរុកចិត្តមែនវាលួចតែខោក្នុងអោក្នុងនោះទេវាមិនមែនមលួចរបស់អេចាយចឹងទេអ្នកឯងមើលអ្នកឯងមើលទោះសោកខ្ញុំលួចតែសបកទេទោះសោកខ្ញុំនៅតែដែរមែនហើយអ្នកនិយាយក៏ត្រូវម្យ៉ាងដែរឬមួយក៏ជាចៅអេចាយអូមិនកើតទេមិនកើតទេអ្នកយើងគួរតែដាក់ប្រមូលអ្នកភូមិយើងបើការសើបអង្កេតចង់ដឹងថាអាណាគេដែលវាបកកើតដើរលួចអញ្ចឹងប្រសអានសង្ស័យទៅដើរតាមអាយនឹងចង់ញ៉ែអែងទីដឹងអូយហើយកាលណាចៅហ្នឹងអេអ្នកប្រុសខ្ញុំគិតថាស្រីម្នាក់ហ្នឹងឈួតទៅដឹងអាក្បាត់ម្ដងហ្នឹងឯងនិយាយត្រូវហ่ะដល់បកាត់បកាច់សង្ស័យទៅឈួតជ្រុកទៅដឹងអូយកាលណាមញ៉ែហ្នឹងដឹងថាគេអៀនមញ៉ែមកអូយអ្នកប្រុសប្រចាំគេចោលយូរណាស់អ្នកប្រុសជួយទៅសុំគេទៅចៃមិនជួទៅប្រុសជួទៅហែងជួទៅអ្នកប្រុសឲ្យជួទៅអូយអញជួទៅមុនក៏បានដែរមកអត់ប្រយោជន៍មកឈប់បងឯងមិនញ៉ៃអើងណាណែណាគេមិនញ៉ៃនេះប្រចាំយកកំប៉ុងនេះឲ្យផឹកអស់នៅអាយមកណែគិតថាអ្នកប្រុសយើងឆ្លាញ់ណាណែមើលអ្នកប្រុសយើងផងពាក់សត្វដាក់ខ្វាសេហេតុតែខ្លួនស្រាយស្រាយបែបនេះអ្នកប្រុសយើងមិនចាប់អារម្មណ៍នោះទេអ្នកប្រុសយើងស្រឡាញ់តោះតែញ៉ារ៉េអេតចាដូចគ្នាណាក្បាត់ហើយកុំនិយាយការពិតពេកមកណែមើលនឹងថាគេមិនញ៉ៃហ្នឹងមើលរូបរាងគេផងគេនេះឡើងសង្ហាចំណែកខ្លួនឯងវិញមកឲ្យដូចស្គួតសម្បល់វិញឲ្យដូចខ្ទីងហើយដាំទ្រុងវិញឲ្យដូចផ្លូវ highway នេះមិនមែនជាជំរឿនរបស់ខ្ញុំទេសំទោសផងពិតមែនហើយណាក្បាត់អើយមកអាប្រកាច់តាមឯងមួយថ្ងៃស្មើតាមញ៉ៃឯងតាមពិតតាមរកកំប៉ុងសោះអាយតើដូចឯងទៀតមកអាស្លាប់ណាស់ខ្នងពួករយៈនេះសម្បោចោតហើយមែនតាអញអូវេសប៊ុកបំផុតសោះជាពិសេសស្រីស្រីចូលទៅកមិនលើកទឹកចិត្តថាឆាប់ចាញ់មកបងអូនចាំអញឃើញហើយឡើងចំគាំងសួតដែរហើយបើអ្នកខ្លះទៀតណាចូលទៅកមិនថាមិនជាប់គុកសុទ្ធតែប្រសាសាអញ្ចឹងហើយបើអាសាសាដើរលួចគេវាមិនជាប់គុកអើមែនតានិយាយអញ្ចឹងមានន័យថាម៉េចឬមួយក៏ចង់ឲ្យប្រុសអក្រក់ដូចជាយើងចូលគុកណែ
និយាយយូរយូរទៅអញនេះដូចចង់បែកគំនិតធ្វើជាចោលមិនទេអ្ហាអូយហើយញ៉េះជួត្រឡប់ដូចទឹកឆ្លងមកខ្លួនឯងផងមុខដូចឆ្កែអញ្ចឹងជាប់គុកមានតែគេដាក់តនីថែមហ៎មានតែអត់មកចុបហើយណាគេយកអាទេមកដាក់ហ្នឹងបាត់ដៃអញលួចហើយអូយអាក្បាក់ហើយអញនឹងឈួតដល់កៅមិនជួយដោះមកបាទអ្នកប្រុសអ្នកប្រុសបើដល់អញ្ចឹងវាមិនយូរបើយើងដាក់ទាំងមូលទៅវាមិនល្អហើយអូយអានេះចំជាល្ងងមែនណាអញ្ចឹងតើបានធ្វើកាចះគេរហូតអត់មាន IQ អីហ្មងឯងបែងដាក់ទាំងមូលអញ្ចឹងដាក់មិនចូលមិនមកអាផ្ទះឯងក្រុងផងញ៉ាំតាអ្នកប្រុស IQ ខ្ពស់មែនអើអញ្ចឹងមកជួយដោះលឿនអាពីណែនោះធ្វើស្អីនឹងអូអូអេអាពីនេះធ្វើគេណាអីមើលទេថាអញកំពុងដោះកងអាតែមបាក់គ្មានអីទេអ្នកប្រុសខ្ញុំគាត់ពិការភ្នែកទៅគាត់ដាក់បុកអាហ្នឹងណាចុំហើយឃើញដូចអញហ្នឹងអាពីនេះផ្លែផ្លែមិនដឹងណាអាមានតានៅក្នុងក្រុងគឺសោះក្រោកក្រោកឬមួយក៏វាជាអ្នករើចៃមានតាទេណារហេតចៃណាពាក់សតាអៅខ្វាសេអញ្ចឹងហ៎ហីសបាយឥឡូវទុកចិនបានទេណាអ្នកខ្លះពាក់អៅខ្វាសេដល់រហេតចៃប្រឡំព្រះយើងក៏ថាបានអើមែនតើហើយអញលឺអ្នកភូមិថាបាត់ចានបាត់ឆ្នាំងសង្ស័យតើពីអ្នកនេះជាចៅអេតចៃត្មងអើតោះយករឿងនេះទៅប្រាប់អ្នកភូមិហីអើអ្នកអាអ្នកដែលលួចរបស់របរយើងហ្នឹងសង្ស័យតើចៅដែលក្លឹមអាខ្នងវាប្រាប់យើងហ្នឹងហើយពិតមែនហើយនេះបើអញ្ចឹងពិតមែនយើងនេះគួរតែរៀបផែនការដើម្បីចាប់អាចោនោះរៀបផែនការមិនទៅអ្នកអូអ្នកឯងអោតមកមកអ្នកមកដាក់ទៅណាឯនេះអើយតែប៉ុណ្ណេះអាចោនឹងនឹងទៅជាប់អន្ទាក់ពួកយើងហើយពិតមែនហើយអ្នកតោះអ្នកទៅពួនចាប់ចាប់អាចោនឹងមកអ្នកចុំអាណាគេយកទិញមកម្ដាក់ហ្នឹងវិញអេយ៉ាប់មែនអូអ្នកអាអ្នកមុខសញ្ញាយើងបានដល់ហើយពិតមែនហើយនេះអេអេបើអញ្ចឹងតោះចូលចូលអើយអាចោលនេះអាចោលយាយមុខរបស់មកកណ្ដុំមិនក្រែងមិនធ្វើហ៎មកធ្វើអីចោលហ្នឹងហ៎អាចោលនេះនេះនេះយោឯងឃើញគេល្បីថាចៅស្អាតហើយសម្បូរស្រីស្រឡាញ់ឯនេះចង់ធ្វើចៅដែរមែនទេអញចង់ដឹងណាថាមុខមាត់ឯនេះវាយ៉ាងម៉េចអូយមកណាបងឡើយអ្នកឡើយហើយឯងមកពីធ្វើការពេលណាហ្នឹងអូយអ្នកអាកុំចន់អាសួរនាំអីនាំអ្នកឡើយចូលទៅផ្ទះសិនទៅមកឯងមកចូលផ្ទះថាម៉េចមានចៅពុនមានឯងអូយអូយឯងហ៎ខ្ញុំមានគំនិតមួយហើយគំនិតហ្នឹងល្អជាងអាដាក់ទិញមុនទៀតអូគំនិតអីគេទៅឯងចាំតែមើលទៅអូយថ្ងៃមុនសួយមានណាជួយអាពីរអ្នកនោះថ្ងៃនេះមិនដឹងថាតរេណាទីទេគាត់មានឯអ្នកប្រុសអូយណែឯងមើលស្អីមិនក៏មិនជួយដោះគាត់អ្នកប្រុសThank you.
ឆ្នាំងអូយអាស្បាត់ចាប់ឲ្យបានបានតែប្រុសអូយចាប់បានស្រាយបាក់ចូលទៅអីណាចាប់ទៅអីណាចាប់អេតចាយតែអេតចាយហ្នឹងឆ្នាំងបាយអញណាលើកមុនអាពីនេះអីមែនលួយរបស់របរអញហ្នឹងខ្ញុំអត់ដឹងអីទេតែប្រុសខ្ញុំគាត់អ្នកលួយណាក្បាត់អីក៏លួយដែរតែប្រុសអីហ្នឹងអ្នកលួយហ្នឹងខ្ញុំអ្នកបាញ់ឆានតាអីចាងកាន់លុយក៏អត់ទេអីក៏ជួយលួយដែរតែប្រុសអីហ្នឹងអ្នកឲ្យខ្ញុំលួយហ៎ហ្នឹងលួយតែប្រុសអីហ្នឹងអីហ្នឹងបានហើយចែកគ្នាតែពីនេះហ្នឹងតែប្រុសអីហ្នឹងអូយអូយ